ជំរាបសួរសួស្តីទៅដល់អតិថិជនទាំងចាស់ទាំងថ្មីប្អូនលីនី ខ្ញុំរតនា ដែលជាទីប្រឹក្សាផ្នែកលក់របស់ Ford ផ្ទាល់ថ្ងៃនេះប្អូនសូមបង្ហាញអំពីការតាំងបង្ហាញដ៏ធំមួយនៅក្នុងប្រទេសកម្ពុជា2026 Auto Show នៅខាង The Premium សែនសុខ។ ចុះសម្រាប់បងប្អូនទាំងអស់គ្នាដែលត្រូវការមើលរថយន្ត Ford គ្រប់ model បងប្អូនអាចអញ្ជើញចូលមកខាងក្នុងទាំងអស់គ្នាបាន។ បងបងសម្រាប់នេះគឺជាទស្សនវិជ្ជានៅក្នុង hall នៃការតាំងបង្ហាញ Auto Show 2026ប៉ុន្តែនៅក្នុងនេះគឺមានស្តង់ច្រើនមែនទែនអញ្ចឹងបើសិនជាបងប្អូនចង់មានតែអារម្មណ៍មកទស្សនារថយន្ត Ford model មួយណាមួយបងប្អូនសូមអញ្ជើញបងប្អូនចូលមកតាមអគារ D ដើរមកត្រង់ទៅពេលហើយបងប្អូនកាច់ខាងឆ្វេងដៃបើសិនជាបងប្អូនដើរចូលមកតាមអគារ D តែបើសិនជាបងប្អូនមើលបងប្អូនឥឡូវនេះគឺនៅចំកណ្ដាលអគារ D ប៉ុន្តែនៅខាងស្ដាំដៃវិញ។ ថ្ងៃនេះដែរក្រុមហ៊ុន Ford បាននាំយកមក model ជាច្រើនចង់ដឹងថាមាន model គេខ្លះក្រោយក្នុងខ្ញុំនេះគឺ model Ford Ranger XL សម្រាប់ Ford Ranger XL បងប្អូនទាំងអស់គ្នាដឹងហើយតំណឹងថានឹងមាននាំចូលមក version ក្រោយហើយសម្រាប់វីដេអូក្រោយខ្ញុំនឹង detail ថា version ក្រោយរបស់ XL មានអីគេខ្លះផងដែរអញ្ចឹងមកមើល model ផ្សេងទៀត model ទី2របស់យើង Ford Ranger Wildtrak លក្ខណៈ pick up full option អញ្ចឹងសម្រាប់បងប្អូនចង់មកមើល Wildtrak ផ្ទាល់ក៏យើងមាននៅនេះដែរហើយសម្រាប់តម្លៃគឺពិសេសមែនតើ53,900ហើយសម្រាប់នៅខាងស្ដាំដៃខ្ញុំវិញនេះគឺជា Ford Territory Titanium X Series 2026គឺយើងមានការផ្លាស់ប្ដូរថ្មីលើសពី version មុនមុនគឺបងប្អូនអាចមកមើលបានអាចមក test drive ផ្ទាល់បានដូចគ្នាចាហើយសម្រាប់ខាងក្រោយពណ៌ខ្មៅនេះវិញគឺ Ford Everest Titanium សឹងក្រោយក៏យើងអត់ភ្លេចដាក់តាំងទៅលើ F150 Raptor ផងដែរ។ បន្ទាប់ពីបងអូនក៏បានធ្វើការបង្ហាញនៅរថយន្តជាច្រើន model របស់ក្រុមហ៊ុន Ford ក្រុមហ៊ុន Ford ក៏មាននាំមកនៅការ test drive បងប្អូនចង់អញ្ជើញធ្វើការ test drive ភ្លាមៗក៏បានសម្រាប់នៅក្នុងកម្មវិធី Auto Show 2026ក៏យើងមានការចាប់រង្វាន់បងប្អូនបានធ្វើការបញ្ជាទិញឬក៏គាត់តែធ្វើការកក់ប្រាក់គឺបងប្អូននឹងបានទទួលបានសន្លឹកឆ្នោតដែលធ្វើការចាប់រង្វាន់នៅក្នុងថ្ងៃទី8ជាថ្ងៃចុងក្រោយសម្រាប់ការចាប់រង្វាន់ក៏បងប្អូនទទួលបានមានរង្វាន់ជាច្រើនដូចជាម៉ូតូ Vespa មានដូចជា iPhone 17ដូចជាការប្ដូរប្រេងម៉ាស៊ីន free ជាច្រើនមុខទៀតអញ្ចឹងបើសិនជាបងប្អូនចង់ដឹងព័ត៌មានឲ្យកាន់តែលម្អិតជាមួយនឹងសេវាណាមួយបងប្អូនអាចអញ្ជើញមកកាន់ទីតាំងផ្ទាល់ហ្មងបង OK។ ជាចុងក្រោយបងអូនលីនី ខ្ញុំរតនា សូមអរគុណសូមជម្រាបលាbye bye។